neurosia ថ្ងៃទី24ខែតុលាឆ្នាំ2023សํานักមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោក Jean Robert ប្រធានក្រុមប្រឹក្សាធុរកិច្ចសហភាពអឺរ៉ុបអាស៊ាន EU ABC និងគណៈប្រតិភូព្រមទាំងឯកឧត្តម Igor Dresman អគ្គរដ្ឋទូតសុខាភិបាលប្រចាំកម្ពុជាចូលជុំសំណែងការកោសលនិងពិភាក្សាការងារនៅវិមានសន្តិភាពជាកិច្ចច្បាប់ដើមសម្ដេចធិបតីបានស្វាគមន៍ចំពោះវត្តមានរបស់លោកចេនរ៉ាប់ប៊ឺត ប្រទេស EUABC ដែលបានដឹកនាំគណៈប្រតិភូតំណាងក្រុមហ៊ុនធំធំរបស់សហភាពអឺរ៉ុបដែលមានចំណាប់អារម្មណ៍ស្វែងរកឱកាសវិនិយោគក៏ដូចជាការពង្រីកការវិនិយោគដែលមានស្រាប់នៅក្នុងប្រទេសកម្ពុជានឹងបានគាំទ្រអំពីចំហររបស់រដ្ឋាភិបាលកម្ពុជានីតិកាទី7និរដ្ឋសភីក្នុងការបើកចំហស្វាគមន៍រកការវិនិយោគនៅកម្ពុជា របស់បណ្ដាក្រុមហ៊ុននានាលើសកលលោករួមទាំងសហភាពអឺរ៉ុបតាមរយៈការប្រាជ្ញាដាក់ចេញនូវគោលនយោបាយលើទឹកចិត្តផ្សេងៗដើម្បីបង្កើនភាពទាក់ទាញ ក្នុងន័យនេះសំដេចធិបតីបានបញ្ជាក់បន្ថែមថារាជរដ្ឋាភិបាលតែងបានយកចិត្តទុកដាក់និងលឹកកម្ពស់ការចូលរួមរបស់វិស័យឯកជនក្នុងនាមជាដៃគូដ៏ល្អរបស់រាជរដ្ឋាភិបាលតាមរយៈការបង្កើតនយោបាយភ្ជាប់ដំណាក់ដំណងជាប្រចាំដើម្បីរាជរដ្ឋាភិបាលអាចផ្ដល់នូវការគ្រប់គ្រងជ្រុំជ្រែងតាមក្របលទ្ធភាពសំដៅធ្វើយ៉ាងណាឲ្យវិស័យឯកជនទទួលបានជោគជ័យ ពីប្រជិកចុកចេះរបស់ក្រុមហ៊ុនសហគរឯកជនបានផ្ដល់នៅឱកាសការងារសម្រាប់ប្រជាជនកម្ពុជាហើយនេះក៏អាចនិយាយបានថាគឺជាចុកចេះរបស់ប្រទេសកម្ពុជាទាំងមូលក្នុងឱកាសនៃជំនូបនេះ លោកចិនរាប់បឺតបានថ្លៃអំណរគុណចំពោះសម្ដេចធិបតីដែលបានឆ្លៀបពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរုပ်លោកក្នុងគណៈបដ្ឋភូចំនួន25រូបក្នុងចំណោម75រូបជាតំណាងក្រុមហ៊ុនធំធំក្នុងវិស័យពេទ្យស្ជ្ជៈនិងអាហារសាវនកម្មធមពុលអោសតដឹកជញ្ជូននិងថ្នាំជក់ល នៅក្នុងទ្វីបអឺរ៉ុបបានចូលជួបសំដែងការកោសសំវ័យពីពិភាក្សាការងារព្រមជាមួយនឹងការអបអរសាទរចម្ពោះសម្ដេចធិបតីក្នុងឱកាសនៃការចូលកាន់មុខដំណែងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទន្ទឹមនឹងនេះលោកប្រធាន EU ABC បានសម្ដែងនៃការកោសសំវ័យចម្ពោះដំណើរការដរលូននៃការបង្កើតរដ្ឋាភិបាលអនាគត7នេះនិងក៏បានបញ្ហានៃការជឿជាក់ថា ក្រមការដឹកនាំរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីប្រទេសកម្ពុជានឹងបន្តមានការរៀបចំរងរឿងលើគ្រប់វិស័យបន្តបន្ថែមទៀតដោយឡែកនៅក្នុងឱកាសនៃកិច្ចពិភាក្សានោះផងដែរសម្ដេចធិបតីក៏បានអនុញ្ញាតឲ្យក្រុមហ៊ុនធំៗចំនួន8ជាអាចក្រុមហ៊ុន Henneigen, KPMG, Cell, ZuLing Pharma, Danon, DHL, JTI និង Airbus ធ្វើការលើកឡើងអំពីកង្វល់និងសំណួរនានាពាក់ព័ន្ធទៅនឹងគោលនយោបាយអធិភាពរបស់រដ្ឋាភិបាលចំពោះវិស័យឯកជនដោយក្នុងនោះសម្ដេចធិបតីបានធ្វើការឆ្លើយតបនិងផ្តល់អនុសាសន៍ដូចល ó ជាក់ស្ដែងជាច្រើនសម្រាប់ជាការទ្រង់ទឹះបន្តទៅមុខស្របទៅតាមទឹកដៅដែលមានចែងក្នុងយុទ្ធសាស្ត្របញ្ញការណ៍របស់រដ្ឋាភិបាលនេតការទី7នៃរដ្ឋសភា